មកថាពូម្នាក់នោះជាមកសញ្ញាលួចម៉ូតូយ៉ាងសកម្មនៅក្នុងភូមិហ្នឹងណាអ៊ំអូក្មួយប្រុសម្នាក់នោះគាត់ខ្ចីម៉ូតូអ៊ំជីសាមិញហ្នឹងខ្ញុំសង្ស័យតែវាលួចម៉ូតូអ៊ំហើយចឹងហ៎អាយ៉ាតាទើបទិញម៉ូតូថ្មីតាគិតទៅសុំគាត់សាកម៉ូតូបន្តិចបើគាត់ឲ្យសាកខ្ញុំជិះយកទៅលក់យកលុយចាយតែម្ដងជំរាបសួរលោកតាទើបទិញម៉ូតូថ្មីមែនលោកតាស្អាតដល់ហើយនេះតើចៅសុំសាកជិះម៉ូតូនេះបន្តិចបានទេបានចៅតែចៅមកពីភូមិណាដែរដូចជាមិនដែលឃើញមុខសោះអូលោកតាចៅទើបមករស់នៅភូមិនេះទេបានតើចៅតែចៅកុំជិះលឿនពេកណាព្រោះម៉ូតូតាទើបទិញផងបាទលោកតាចៅជិះតិចទេបុរសនោះក៏ជិះម៉ូតូលោកតាទៅបាត់ទៅចំណែកលោកតាចាំបាត់ក៏និយាយថាអញសង្ស័យតែចៅប្រុសមិញនេះជាចោលទេមើលទៅចប់ហើយអញបានតូនណារត់ដប់ស្អែកទៀតទេនេះនិយាយចប់តាត្រាំក៏បានដើរទៅផ្ទះនាងណារីដែលនៅជិតផ្ទះគាត់ដើម្បីសួរនាំអំពីក្មួយដែលខ្ចីម៉ូតូក្មួយតាក្មួយស្គាល់ប្រុសម្នាក់ដែលជិះម៉ូតូកាត់នេះមិនទេក្មួយអូអ៊ំខ្ញុំមិនដែលស្គាល់គាត់ផងអ៊ំតែខ្ញុំឮមកថាពូម្នាក់នោះជាមុខសញ្ញាលួចម៉ូតូយ៉ាងសកម្មនៅក្នុងភូមិហ្នឹងណាអ៊ំអូក្មួយប្រុសម្នាក់នោះគាត់ខ្ចីម៉ូតូអ៊ំជិះសាកមិញហ្នឹងណាខ្ញុំសង្ស័យតែវាលួចម៉ូតូអ៊ំហើយចឹងហ៎ម៉ែនឹងហើយក្មួយចប់ហើយអ៊ំទើបទិញម៉ូតូនឹងផង